ទៅជាយកបងប្អូនទៅជាយកតាមរបៀបម៉ែក្មេកខ្ញុំណាតែនេះខ្ញុំអត់ដែរឃើញម៉ែក្មេកខ្ញុំធ្វើណាខ្ញុំនិយាយតាមប្តីខ្ញុំណាព្រោះម៉ែក្មេកខ្ញុំគាត់មើលវីដេអូខ្ញុំរាល់ថ្ងៃឯងទៅពេលអញ្ចឹងក៏លោកគាត់ថាអេមិនបានធ្វើចាំផងម៉ែខ្ញុំធ្វើតាមណោឯងខ្ញុំមិនដឹងដែរណាណោថាម៉ែឯងធ្វើចាំនៅកថារុជាតិគ្រួសារគាត់ម៉ែក្មេកខ្ញុំធ្វើមានម្រេចផងមានម្រេចមានម្រេចមានឯម្ចាស់អានឹងសាច់ចាំបងប្អូនណាសាច់ជ្រូកយើងអាកាន់ឲ្យម៉ត់ស្ករអំបិលប៊ីចេងម្រេចណាហើយនឹងស្ដាច់បដោះអ៊ូនេះស្រួយហ៎ដាក់ទឹកលាបទឹកពីលើចាប់កាត់ទៅវាស្រួយមែនតើហ្មងរបស់គេអាស្រួយផងចាំអានេះចាំអានេះស្រួយមែនតើហ្មងអានោះទៅប្រសិទ្ធអីតើអត់ម៉ាន់ថ្ងៃហើយមកទៅមកទៅថតវីដេអូតាមព្រៃភ្នំហើយមកទៅជិះនៅក្រោយបាទផាក់លូវមកនេះគ្រូគ្រឹះក្នុងជុកThank you.
ពេលនេះទៅជាហាពេលល្ងាចបាទគាត់ចាក់ចៅដែរ
លេបទឹកមាត់ដល់អកខ្ញុំហើយចាក់ទឹកចូលហ្នឹងយកមកកែតើThank you.
ូវតិចខ្យល់មិនអត់បានអត់មានThank you.
1គីឡូបងbắt đầu mặt lại thằng nét hồn
បាត់ជួបគ្នាវីដេអូក្រោយ